OK មកមើល iPhone mini ដែលយើងមើលទៅគឺសភាពរបស់វាគឺបែកខ្នងក្រោយបែបហ្នឹងហើយម្ចាស់គាត់ក៏ត្រូវការឲ្យយើងដូរខាងក្រោយឲ្យស្អាតឲ្យគាត់ឡើងវិញជាដំបូងយើងត្រូវយកវាទៅបាញ់ laser ដើម្បីឲ្យការសម្អាតខ្នងក្រោយហើយបកអាកញ្ចក់ដែលបែកចេញហ្នឹងគឺមានភាពងាយស្រួលហើយនឹងលឿនជាងមុនតមកដាក់វាគៀបក្នុងគុំឲ្យជាប់មកធ្វើចឹងទៅដើម្បីកុំឲ្យវាពេលដែលយើងគាស់វាចេញមកកុំឲ្យវារង្គើអង្គលទៅមុខទៅក្រោយចឹងអានេះយើងត្រូវការចំណាយពេលវេលាដែរ OK នេះយើងមើលទៅនេះស្អាតហើយបន្ទាប់ពីយើងដោះអាបែកកញ្ចក់បែកចេញមកហើយនឹងសម្អាតទៅកាវដែលនៅសល់ចេញមកគឺវាបែបហ្នឹងតោះមកយើងដាក់អាកាវថ្មីដែលមុននឹងយើងបិទអាកញ្ចក់ថ្មីចូលកញ្ចក់ខាងក្រោយថ្មីចូលនេះគឺត្រូវការបិទកាវថ្មីឲ្យជាប់យើងបិទទៅច្រើនតិចដើម្បីឲ្យវាស្អិតល្អជាមួយនឹងតួវាហ្នឹងអានេះខ្នងក្រោយថ្មីដែលខ្ញុំយកមកដើម្បីដាក់ចូលលើអាចាស់ចំនួនអាចាស់ដែលយើងបានបកចេញមុនហ្នឹងយើងសេរីចុះសេរីឡើងដើម្បីប្រកាសថាអត់មានអីកល់ខាងក្នុងណាហើយនឹងកាវហ្នឹងគឺកុំឲ្យវាហៀមចេញក្រៅអញ្ចឹងយើងត្រូវសម្អាតវាចេញ OK បន្ទាប់ពីសម្អាតកាវស្អាតហើយយើងយកកស៊ូហ្នឹងមករុំវាឲ្យតឹងដើម្បីឲ្យវានឹងអឹបជាប់នឹងតួហើយនឹងអាកាវដែលខាងក្នុងសល់ហ្នឹងគឺឲ្យវាហៀមកចេញក្រៅអស់ដើម្បីកុំឲ្យវាកល់ហើយនេះខ្ញុំប្រើតាគៀបគៀបដើម្បីឲ្យវាកាន់តែអឹបជាប់នឹងតួយើងមើលទៅកុំឲ្យវាមានខ្ពស់មានទាប OK រួចរាល់ហើយប៉ុណ្ណេះ។